មានដែលស្ដីអំពីភោជនីយដ្ឋានផាកកាហ្វេផាកកាហ្វេបានបើកសម្ពោធនៅសាខារបស់ខ្លួនថ្មីទៀតហើយហើយយើងដឹងថាផាកកាហ្វេមានប្រវត្តិហ្នឹងគឺជាង1ទសវត្សរ៍មកហើយដែលការនោះគឺមានរហូតដល់10សាខានៅក្នុងរាជធានីភ្នំពេញផាកកាហ្វេគឺជាភោជនីយដ្ឋានដែលផ្ដល់ជូនទៅដល់អតិថិជននៅតម្លៃសមរម្យដែលមានលក្ខណៈជាអាហារបែបខ្មែរអតិថិជនភាគច្រើនដែលគ្រប់គ្រងផាកកាហ្វេគឺមានកម្រិតជីវភាពពីថ្នាក់ចំណូលលើមធ្យមនិងថ្នាក់ខ្ពស់ហើយយើងឃើញថាភោជនីយដ្ឋានកម្ពុជាដំបូងម្អស់ដែលបម្រើអាហារគ្មានប៊ីចេងនិងមានការទទួលស្គាល់ដោយស្ថាប័ន HACCP និងភោជនីយដ្ឋានចំណាត់ថ្នាក់ A ដែលទទួលស្គាល់ដោយក្រសួងសុខាភិបាលដើម្បីចូលរួមចំណែកនៅក្នុងការថែរក្សានិងអភិរក្សវប្បធម៌ខ្មែរជារឿយៗផាកកាហ្វេគឺតែងតែបង្កើតគំនិតថ្មីនៅក្នុងការបើកសម្ពោធសាខាថ្មីជាក់ស្ដែងដូចជាការបើកសម្ពោធនៅសាខាបាក់ទូកដែលប្រារព្ធឡើងដោយមានការចូលរួមដោយពីសំណាក់ប្រសង់ដែលនិមន្តរបស់ប្រសង់ហើយនឹងមានការសម្ដែងនៅល្ខោនស្បែកធំជាដើមសម្រាប់ការសម្ពោធនៅសាខាបឹងកេងកងប៉ាសទ័រនេះដែលមានទីតាំងស្ថិតនៅលើផ្លូវប៉ាសទ័រកាយនិងផ្លូវលេខ360នឹងមានវត្តមានសម្ដែងល្ខោនខោរបស់ខ្មែរដែលនេះគឺជាការរួមចំណែកមួយទៀតទៅដល់ការលើកកម្ពស់សិល្បៈជាតិល្ខោនខោឬក៏ល្ខោនពាក់របាំងមុខគឺជាល្ខោនមួយដែលមានលក្ខណៈចំណាស់របស់កម្ពុជាហើយមានដើមកំណើតនៃការសម្ដែងមុនសម័យអង្គរហើយវាត្រូវបានគេជឿជាក់ថាជាការចាប់ផ្ដើមនៅក្នុងកំឡុងប្រហែលជាសតវត្សទី9តាមរយៈចម្លាក់នៅលើជញ្ជាំងប្រាសាទអង្គរវត្តហើយផាកកាហ្វេក៏បានផ្ដល់ឱកាសការងារទៅដល់បុគ្គលិកចំនួន300នាក់ដែលស្ថិតនៅក្នុងតំណែងផ្សេងផ្សេងគ្នាហើយចំនួននេះយើងរំពឹងថាវានឹងកើនឡើងរហូតដល់370នាក់នៅក្នុងចុងឆ្នាំ2016ចា៎ទូទស្សនិកជនចំពោះការសម្ពោធនៅផាកកាហ្វេសាខាថ្មីក៏មានការបញ្ជាក់បន្ថែមអំពីអ្នកចូលរួមនិងម្ចាស់របស់ផាកកាហ្វេចាស់សូមទស្សនៈដូចតទៅអឺជាទូទៅពេល breakfast ពេលព្រលឹមឡើងហ្នឹងពួកគាត់ញ៉ាំប្រហែលអាហារក្នុងស្រុកយើងញ៉ាំណាអញ្ចឹងយើងឃើញអានេះជាឱកាសមួយដែលធ្វើឲ្យផាកកាហ្វេយើងសម្រេចចិត្តបើកនៅនេះអញ្ចឹងចំណុចសំខាន់ផងយើងគឺគុណភាពម្ហូបអាហារសេវាកម្មហើយនឹងយើងហៅថាបរិយាកាសនៅក្នុងហាងជាមួយនឹង brand ថ្មីថ្មីបរទេសដែលគាត់មកហ្នឹងយើងឃើញច្រើនណាស់ឆ្នាំនេះប៉ុន្តែអ្វីដែលយើងប្រកួតប្រជែងមួយគាត់ហ្នឹងគឺយើង The Light Park Cafe គឺយើងជាអាហារដែលអត់ប៊ីចេងយើងជាភោជនីយដ្ឋានដែលធំជាងគេនៅស្រុកខ្មែរដែលបំរើអាហារអត់ប៊ីចេងណាហើយក្រៅពីហ្នឹងទៀតយើងយល់ថាអាហារផោឲ្យ Park Cafe ជាពិសេសឲ្យគុយទាវបាយគឺជាអាហារប្រចាំថ្ងៃរបស់ប្រជាជនកម្ពុជាជាពិសេសអ្នកនៅទីក្រុងភ្នំពេញ